กันแต่กูไอ้คลายตื้อกูไอ้คลายตื้อหายจะไม่กะประกาศด่าด่าประเทศระบักลุ้นขนมเพียบอาซันได้ซาแต่กรมจึงกังสวากุมเรมัดเวิลหมกันเนตีปรมิญชีตหนึ่งอันตรายชีตทำไมทำไมปีชแนลยูทูบก็โดยเจฟเฟซบุ๊กเพจแอนมินสตังดาบัสันจะประยมัดเป็นชั้นในการพลัดจะวิดีโอทำไมระบักแอนมินสตังดานุส่งกับพลัดจะปิดชิวหรือก็สับสคริปมาเนะมวยพองดามใบตะตูบ้านในปรมิญทำไมជាបន្តបន្តទៅទៀតនៅក្នុងដែនអ៊ុក្រិតកម្មក្រុមជើងកាងនៅក្នុងប្រទេសចាម៉ៃកាបានកើនឡើងជារៀងរាល់ថ្ងៃធ្វើឲ្យរដ្ឋាភិបាលប្រទេសនេះបង្ខំប្រកាសដាក់ទីក្រុងនិងតំបន់មួយចំនួនធំទៀតក្នុងភាពអាសន្នជាផ្លូវការហើយចាម៉ៃកាជាប្រទេសដែលជោគជាំទៅដោយក្រុមជើងកាងបង្កបាត់អ៊ុក្រិតជារៀងរាល់ថ្ងៃដែលអ៊ុក្រិតកម្មទាំងនោះរួមមានគ្រឿងញៀនជួញដូរបេសញ្ញាចានឹងប្លន់សម្រាប់មនុស្សយ៉ាងក៏ក្រឹកក៏ក្រែងនៅក្នុងទីក្រុងតែម្ដងការដាក់ប្រទេសក្នុងភាពអាសន្នបែបនេះនឹងផ្ដល់អំណាចកាន់តែខ្លាំងដល់ក្រមប៉ូលីសក្នុងការប្រតិបត្តិការដោយមិនចាំបាច់មាននីការឬលិខិតអនុញ្ញាតក្នុងការឆែកឆេរនោះឡើយគួរឲ្យដឹងផងដែរថាជារៀងរាល់ឆ្នាំក្រមជើងកាងនៅក្នុងប្រទេសនេះមានចំនួនកើនឡើងជាប្រចាំដែលភាគច្រើនសម្បូរទៅដោយក្មេងៗអាយុវ័យចូលរួមបតាមរបាយការណ៍របស់រដ្ឋាភិបាលបានបញ្ជាក់ថាក្រន់តែឆ្នាំ2018នៅក្នុងប្រទេសដីកោះមួយនេះមានក្រុមជើងកាងរហូតដល់ទៅ381ក្រុមធំធំជាមួយគ្នានោះក្រុមជើងកាងដែលមានកិត្តិនាមល្បីជាងគេបំផុតបាទនៅក្នុងប្រទេសគឺក្រុម Clansman Gang ក្រុម One Order Gang និងក្រុមរដ្ឋបាត់យោងប្រភព2 Spotnikបាទនៅប្រិមិត្តមិនធម្មតាទេបាទប្រិមិត្តអាចវាយនៅក្នុង Google មើលបានណា Clansman Gang ក្រុម One Order Gang និងក្រុមរដ្ឋបាត់នៅប្រិមិត្តគឺជាក្រុមដែលសាហាវបំផុតនៅក្នុងប្រទេសចាម៉ៃកានៅប្រិមិត្តអត់ខ្លាចប៉ូលីសទេអត់ខ្លាចទាហានទេបាញ់ស្លាប់មួយមក100នៅប្រិមិត្តនេះគឺជាបញ្ហាចាក់ស្រេះនៅចាម៉ៃការហូតដល់រដ្ឋាភិបាលប្រកាសដាក់ប្រទេសក្នុងគ្រាអាសន្នបិទសេដ្ឋកិច្ចប្រទេសតែម្ដងបាទដោយសារតែក្រុមបងធំច្រើនពេកប្រិយមិត្តនិងក្រុមគេហៅថា Top 5បាទ Gang នៅ Top 5 Gang នឹងគឺឥឡូវនឹងគេកំណត់មុខសញ្ញាបានហើយក្រុមសុទ្ធតែមេបងធំតែម្ដងបាទ Top 5នឹងគឺមានន័យថាក្រុមបងធំឬក៏ក្រុមជើងកាងដែលខ្លាំងបំផុតទាំង5រមាចាម៉ៃការកស៊ីខុសច្បាប់ទាំងអស់ដូចជាការលក់គ្រឿងញៀនជួញដូរគ្រឿងញៀនបេសាចាការជួញដូរកុមារគឺមកចាប់បាទគឺមកចាប់ហើយឥឡូវប្រិមត្តក្រាន់តែក្រុមបងធំណាកំណត់ឈ្មោះតាប់3ទៅ4ក្រុមផងធ្វើឲ្យចៅម៉ៃការប៉ុណ្ណឹងចុះនៅសរុបទាំងអស់381ក្រុមកាលពីឆ្នាំ2018ហើយមកដល់ឥឡូវហ្នឹងមិនក្រោម500ក្រុមទេអញ្ចឹង500ក្រុមនេះគឺអុកឡុកប្រទេសនឹងតែម្ដងបាទអុកឡុកប្រទេសនឹងតែម្ដងអញ្ចឹងបងប្អូនទាំងអស់គ្នាតេតងបានតនឹងអត្ថបទព័ត៌មានប្រិមត្តចូលរួមបញ្ចេញមតិយោបល់បានម្នាក់មួយផងហើយបើសិនជាលើកទៅលើសលួសត្រូវខុសដោយប្រការណាមួយនោះក៏សូមខន្តីអភ័យទោសបើពេញចិត្តសូមកុំភ្លេចចុចពាក្យជឿឬក៏ Subscribe ម្នាក់មួយជាការលើកទឹកចិត្តជាចុងក្រោយ Admin Standard សូមជម្រាបលាប្រិមត្ត